បាទសូមអនុញ្ញាតគោរពនឹងជំរាបសួរទៅកាន់បងប្អូនទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះគឺខ្ញុំបាទសូមជូនដំណឹងមួយទាក់ទងទៅលើការសិក្សាអំពីភាសាថៃផ្នែកសន្ទនាសិទ្ធអញ្ចឹងបងប្អូនដែលបានមើលវីដេអូនេះគឺសូមមេត្តាមើលវីដេអូឲ្យចប់ឲ្យដឹងអំពីរបៀបនៃការសិក្សាតើយើងសិក្សារបៀបណាសិក្សាទៅលើអ្វីខ្លះជាដើមអញ្ចឹងខ្ញុំបាទនឹងលំអិតជូនទៅកាន់បងប្អូនទាំងអស់គ្នាដូចតទៅសម្រាប់តកតងទៅលើការសិក្សាផ្នែកសន្ទនាសុទ្ធគឺយើងសិក្សាពីមូលដ្ឋានគ្រឹះសម្រាប់បងប្អូនដែលអ្នកពុំចេះសោះឬក៏បងប្អូនដែលចេះខ្លះៗគឺអាចចូលសិក្សាបានហើយរបៀបនៃការសិក្សាហ្នឹងគឺយើងសិក្សាតាមរយៈវីដេអូឡាយគឺយើងឡាយរយៈពេល2ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្របាទសម្រាប់បងប្អូនដែលពុំមានពេលវេលាគ្រប់គ្រាន់គឺអាចសិក្សាបានពីព្រោះថានៅពេលដែលគ្រូឡាយវីដេអូចប់គឺវីដេអូអត់បានលុបទេគឺទុកឲ្យសិស្សដែលពុំមានពេលអាចចូលមើលបានអញ្ចឹងការសិក្សាគឺយើងសិក្សាទៅលើឬក៏យើងសិក្សានៅក្នុងសៀវភៅនេះហើយសៀវភៅនេះមានឈ្មោះថាសន្ទនាភាសាថៃគឺមានចំនួន500ទំព័រដែលយើងបែងចែកទៅជាសន្ទនាសុទ្ធបាទគឺសន្ទនាសុទ្ធនៅក្នុងសៀវភៅហ្នឹងមានរហូតដល់ទៅ500ទំព័រហើយសូមបញ្ជាក់ផងដែរថាយើងសិក្សាក្នុងមួយវគ្គគឺរយៈពេល3ខែបាទសិក្សាមួយវគ្គក្នុងរយៈពេល3ខែតាក់ទងទៅលើថ្នាក់សន្ទនាសុទ្ធនេះបាទហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺឥឡូវនេះគឺខាងសាលាមានប្រម៉ូសិនគឺថែមជូនមួយថ្នាក់អញ្ចឹងថាតើថែមជូនមួយថ្នាក់ហ្នឹងជាថ្នាក់អ្វីអញ្ចឹងសូមបងប្អូនទៅមើលជាមួយខ្ញុំបាទដូចតទៅបាទឥឡូវនេះគឺខាងសាលាមានប្រម៉ូសិនគឺថែមជូនបងប្អូនមួយថ្នាក់គឺថ្នាក់បកប្រែកសែតបាទដោយឡែកថ្នាក់ហ្នឹងទៅយើងមិនមែនផ្ដោតទៅលើកសែតសពទេយើងប្រែជាអត្ថបទទូទៅជាអត្ថបទអប់រំជាសិភៅឬក៏ជាកសែតដែលតាក់ទងទៅលើព្រឹត្តិការណ៍បរទេសព្រឹត្តិការណ៍នៅក្នុងស្រុកយើងបាទហ្នឹងគឺថ្នាក់កសែតគឺយើងនឹងថែមជូនមួយថ្នាក់រៀងរាល់ចុងសប្តាហ៍បាទហើយបញ្ជាក់សារឡើងវិញថាក្នុងមួយវគ្គនេះគឺយើងរៀនរយៈពេល3ខែក្នុងមួយវគ្គបាទសម្រាប់បងប្អូនដែលចោះឈ្មោះសម្រាប់បងប្អូនដែលចោះឈ្មោះនៅក្នុងថ្ងៃនេះគឺបងប្អូននឹងទទួលបានសៀវភៅហ្នឹងដោយឥតគិតថ្លៃទាំងថ្លៃដឹកថ្លៃអីគឺខាងសាលាអ្នករៀបចំជូនទាំងអស់បាទគឺមានរហូតដល់ទៅ500ទំព័រដែលបងប្អូនសិក្សាហើយសិក្សាចប់មួយថ្នាក់នេះគឺបងប្អូនប្រកាសជាអាចប្រើប្រាស់បានពីព្រោះនៅក្នុងសៀវភៅហ្នឹងគឺនិយាយលម្អិតមែនទែនបាទតកតងទៅលើស្ថានភាពនីមួយនីមួយហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ចុះឈ្មោះចូលសិក្សានៅក្នុងថ្នាក់ដែលយើងផ្ដោតទៅលើការសន្ទនាសុទ្ធហ្នឹងគឺសូម comment ខាងក្រោមឬក៏បងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ093464659ឬក៏បងប្អូនអាចឆាតចូល page បាទដើម្បីសាកសួរលម្អិតតកតងទៅលើថ្នាក់សន្ទនាភាសាថៃសុទ្ធនេះបាទសូមអរគុណសម្រាប់សិស្សក៏ដូចជាបងប្អូនដែលពុំមានពេលវេលាគ្រប់គ្រាន់នៅក្នុងការសិក្សាភាសាថៃតាមរយៈ Zoom នោះបងប្អូនអាចជាវសៀវភៅសន្ទនាភាសាថៃសុទ្ធនេះទៅមើលបានដោយសៀវភៅនេះគឺមានចំនួន500ទំព័របែងចែកទៅជា3កម្រិតគឺកម្រិតមូលដ្ឋានកម្រិតមធ្យមនិងកម្រិតខ្ពស់